ទេលោកសូមឆ្លើយនៅសំណួរមួយបងប្អូនដែលបានដាក់មកក្នុងសេនៅកណ្ដាស់នេះក្នុងចំណោមគ្រួសារមួយមានសមាជិក5នាក់ក្នុង5នាក់មានតែមី1នាក់ដែលបួសហើយសម្រេចយ៉ាងនេះ5នាក់អស់ 90% ហើយអត់ធ្វើអ៊ីបាដាធ្វើតែមួយមីហើយមីទៀតវាគួរតែចៅវាទៅជាមីដែលធ្វើអ៊ីបាដាប៉ុន្តែជាមួយចុងក្រោយសំណួរគាត់ថាម៉េចណាមួយអ្នកដែលបួសហើយសម្រេចយ៉ាងអ្នកស្រុកអ្នកភូមិតែងតែយកអង្គរមកបត្រាស់ឲ្យមីសួរថាអង្គរដែលបត្រាស់ឲ្យមីនោះតើកូនចៅហូបបានអត់បើកូនចៅអត់សម្រេចយ៉ាងនឹងបួសផងឃើញទេវាវិបត្តិកន្លែងហ្នឹងមុននឹងចូលដល់ចម្លើយសំណួរនេះលន់សូមរំលឹកថាបងប្អូនរបស់យើងខ្លះដែលយើងគួរឲ្យចោលស្ដាយទេណាមិនហ្នឹងគាត់យល់យ៉ាងម៉េចជីវភាពរបស់គាត់យ៉ាប់យ៉ឺនមែនទេនៅក្នុងភូមិស្រុកមួយមួយមានអ្នកចង់ជួយក៏ប៉ុន្តែគេសម្លឹងទៅមើលថាគាត់បានបំពេញកាតព្វកិច្ចក្នុងនាមគាត់ជាឥស្លាមអត់គាត់អត់ធ្វើសោះសម្បីយ៉ាងក៏អត់បួសក៏អត់អ្នកខ្លះរហូតដល់បានរីស្គីលេងលបែងទៀតឃើញទេសួរថាណាដើម្បីយកលុយយកកាសដើម្បីដាក់ទៅឲ្យចំកន្លែងរបស់គាត់វាពិបាកណាស់ណាមិនកន្លែងនេះពិបាកមែនទេសួរថាបងប្អូនឥស្លាមគាត់ចង់ជួយនេះចង់ជាពិសេសអូថារស្ត្រីមេម៉ាយម្នាក់ចង់ជួយណាស់ប៉ុន្តែបើខ្លួនគាត់ខ្លួនឯងមិនបានធ្វើខ្លួនឲ្យខ្លាយទៅជាសមាជិកភាពមួយដែលស្លាមបង្កប់ថាត្រូវតែជួយគ្រាផងពេញលក្ខណៈផងនោះតើឲ្យគេជួយយ៉ាងម៉េចករណីគ្រោះថ្នាក់កន្លែងម៉េចបើសិនជាលុយបកុលកនឹងឧទាហរណ៍របស់បកុលកម្នាក់គាត់មានលុយសកាត់របស់គាត់អមសកាត់មានសកាត់ប្រាក់របស់គាត់ចំនួនគាត់មានថា100ដុល្លារឧទាហរណ៍ណាដែលជាប់សកាត់របស់គាត់លុយកាក់របស់គាត់នឹងត្រូវជាប់100ដុល្លារគាត់ចង់ជួយមីកមីខនឹងដែរដែលគាត់ខ្វះខាតណាក៏ប៉ុន្តែដល់សម្លឹងមើលទៅក៏អត់ធ្វើអីបដាសោះសួរថាហ្សាកាត់នេះដែលគាត់ដាក់ទៅកន្លែងខុសនេះក៏រួចខ្លួនទេអត់រួចខ្លួនទេមិនអត់រួចទេឧទាហរណ៍ហ្សាកាត់ដើម្បីយើងចែកទៅលើហ្សាកាត់សមាជិកដែលទទួលមាន8សមាជិកប៉ុន្តែសិតតែអ្នកធ្វើអីបដាហើយដល់ដាក់ទៅកន្លែងខុសឧទាហរណ៍គាត់ចែករំលែកថាឥឡូវគាត់ពុះជា2ចុះ100ដុល្លារគាត់ថា50ដុល្លារចុះគាត់ឲ្យទៅបុគ្គលកម្នាក់ដែលគាត់អត់ធ្វើអីបដាសោះហើយឲ្យ50ដុល្លារទៀតឲ្យទៅបុគ្គលខដែលគាត់ជាអ្នកធ្វើអ៊ីបាដាគ្រប់គ្រាន់គាត់ខ្វះខាតគាត់ជាសមាជិកដែលទទួលហើយក្រដូចគ្នាអញ្ចឹងគាត់រួចខ្លួនត្រឹម50នេះដល់50ខ្វះអញ្ចឹងគាត់ជាអ្នកដែលខុសឃើញអញ្ចឹងកន្លែងនេះគេពិបាកណាស់ណាកន្លែងនេះណាអញ្ចឹងយើងចង់រំលឹកប្រាប់គ្នាថាពួកការធ្វើអ៊ីបាដានេះវាឲ្យមានពាក្យប៉ុននឹងក្រមានទេឧទាហរណ៍ថាបើសិនជាមីកឬក៏មីខនឹងគាត់ប៉ះជីវភាពគាត់មិនសម្បីយ៉ាងក៏មិនលឹះនឹងដែរតែផ្ទុយទៅវិញបើសិនជាគាត់ធ្វើគាត់បានរីស្គីពួកអឡោះពួកមនុស្សមើលឃើញមិនហុចឲ្យគ្នាឥឡូវទាំងមីទាំងលិនហ្នឹងហ្នឹងមួយមីហ្នឹងគាត់សម្រេចយ៉ាងមកមកបើឥឡូវគាត់ឈឺបើគាត់ជាសម្រុកទៅជួយហើយដល់ឡើងសួរមួយទៀតចុះមួយទៀតដូចមិនសូវធ្វើសោះក៏ទៅដែរប៉ុន្តែមនុស្សចេតនាវាតិចណាជាងកន្លែងនេះរំលឹកសម្រាប់ខ្លួនហ្នឹងក៏ដូចជាពួកមួយស្លាមថាសូមកុំបោះបង់អ៊ីបាដាតឲ្យសោះជាពិសេសគឺសម្រេចយ៉ាងណាសម្រេចយ៉ាងដើម្បីយើងស្រួលណាតើតូននឹងមិនស្អាឡាស់នេះកាលណាគេសតកោះឲ្យគាត់ដែលសំនួរបាញ់មិញណាគឺកម្មសិទ្ធិរបស់មីហើយកម្មសិទ្ធិរបស់មីហើយបើសតកោះឲ្យណានៅនឹងហើយណាតែមីឲ្យចៅឲ្យហូបអានឹងជាសិទ្ធិរបស់មីជាសិទ្ធិរបស់ម្ចាស់កម្មសិទ្ធិដែរឲ្យបើចង់ឲ្យក៏ឲ្យទៅអានេះជារបស់គាត់ណាប៉ិនបើនៅផ្ទះជាមួយគ្នាយើងគិតមើលបើមិនឲ្យក៏មីពិបាកដែរយើងគិតមើលឃើញទេព្រោះមីត្រូវការកម្លាំងចៅលើកចុះលើកឡើងបើមិនឲ្យគាត់ហូបគាត់នាំគ្នាដើរចេញពីផ្ទះទាំងអស់មីទៅណាពិបាកហ្នឹងប៉ុន្តែវាពិបាកកន្លែងហ្នឹងណា
ហើយអ្នកខ្លះមិនខ្លះគាត់និយាយចឹងមែនណាមិនកូនឯងមិនសម្បាយយ៉ាងចៅឯងមិនធ្វើអីបដាសោះយ៉ាងម៉េចទីកន្លែងនេះវាមានច្រើនណាស់សម្រាប់គ្រួសារឥឡូវយើងមើលសមាជិក5នាក់មានតែម្នាក់ធ្វើអ៊ីបាដា4នាក់ទៀតទៅណាហើយក្នុងពេលដែលយើងកថាពេចដូចគ្នាបើសិនជាអ្នកទាំង4ហ្នឹងទាំង5ហ្នឹងធ្វើអ៊ីបាដាដូចគ្នាណារីស្គីចូលច្រើនពួកឥឡូវនេះចូលតាមរយៈ៣មួយគេឃើញតែមួយហិញឲ្យតែ៣ហ្នឹងចុះអ្នកផ្សេងក្រទេក្រប៉ុន្តែហេតុអីបើចៅកូននេះមិនអាយុតិចឧទាហរណ៍បើ៣ក៏ចាស់ទៅហើយក៏គេត្រូវចែកដែរចែករំលែកដែរក៏ប៉ុន្តែហេតុអីដោយសារអ៊ីបាដាយើងអត់មានចឹងរីស្គីមកតែ1ហ្នឹងបើយើងធ្វើទាំងអស់នេះគឺរីស្គីមកទាំងអស់គ្នាអញ្ចឹងមិនចែករំលែកតាមលទ្ធភាពរបស់មិញចឹងមិញព្រោះអានេះឲ្យណែនាំគាត់ទៅណែនាំគាត់ឲ្យគាត់ធ្វើអ៊ីបាដាទៅ